ផ្ទះអត់មានទ្វារបង ជូនចាប់ឆៃមួយចាន អធិស្ឋានអូនផ្ទះបងស្តុកចាស់ក្លៀមតន់អស់ផងណៃយកមកទៀត ម៉ែខ្ញុំថាបើញ៉ាំអត់អស់ទេអត់អាចមានម្ហូបថ្មីញ៉ាំបានទេវាឆ្ងាញ់ឆ្ងាញ់តែវាយូរទៅវាត្រលាន់ណាបង បងពងដើររកខ្ចប់ឲ្យគេដែរណាអូនបងពងរៀបនេះពងរៀបរកខ្ចប់ឲ្យអូនឯងមកល្មម ចាហើយខ្ចប់ទាំងរបស់ខ្ញុំមួយទៀតបណ្ដោយចា បងទៅញ៉ាំអត់អស់មួយចោលដែរណាដូចមិនបាច់ទេ ឯងយកទៅបង អត់ទេអូន ប្រឡាក់លើហើយ អូយទៅផ្ទះបងកុំបោះចោលដែរទេ បងបីដឹងអត់ថាជីវភាពអ្នកនៅតាមជាយក្រុងដូចជានៅខេត្តព្រះវិហារជីវភាពគេមិនបានដូចយើងផងខ្ញុំនាំបែងឲ្យទៅមើលប្រជាជននៅតំបន់ហ្នឹងថាគាត់វេទនាប៉ុណ្ណានៅពេលដែលបែងឃើញពួកគាត់ហើយសឡមួយហ្នឹងបែងឡើងចង់បោះចង់ហើយទុកសិនមក ហើយមិញឲ្យមកតាមហ្នឹងមែន មកតាមហ្នឹងមានតាមណាទៀតទាំងបងប្អូនទាំងខ្ញុំប្រកាសជាគិតដែរថាបងប្អូនដែលគាត់ជន់ភាសិតហ្នឹងគាត់បានទៅផ្ទះវិញនៅឥឡូវនេះគឺខ្ញុំនាំបងប្អូនមកមើលតែម្ដងគឺគាត់មិនទាន់បានទៅវិញទេរហូតមកដល់ពេលនេះបញ្ហានៅតែមានកង្វះខាតនៅតែត្រូវការចឹងហើយថ្ងៃនេះបានជាក្រុមហ៊ុនហៅទឹកនោមពុគីពុគីបានរៀបចំកម្មវិធីមួយក្នុងការធ្វើកម្មវិធីសប្បុរសចែកអំណោយជូនទៅបងប្អូនជនភាសិតដែលក្នុងហ្នឹងគឺមានការទិញបន្លែចឹងបន្លែគឺយើងទៅរកទិញនៅចំកន្លែងចំការគេតែម្ដងគឺនៅខេត្តបាត់ដំបងក្នុងហ្នឹងគឺយើងរៀបចំជាមួយនឹងបន្លែស្ពៃហ្នឹងគឺមួយថង់2គីឡូ2គីឡូហ្នឹងឯងចឹងចាំយើងទៅមើលថាទៅមុខទៀតយើងមានអីគេមានអារម្មណ៍ថាយើងអត់ប្រយោជន៍ដល់ អញគិតថាអត់ប្រយោជន៍ដែរ អត់ប្រយោជន៍ ចុះមានមិនដែរណាគ្រាន់កាត់ស្ពៃឲ្យទៅសួរគេថាកាត់មិនចាអត់ចេះកាត់ស្ពៃទេ សុកសុកកាត់ម៉ែចេះកាត់អត់ អញចេះ ហើយតែបកស្ពៃលៀងហើយមិនចេះផងហ៎ឥឡូវហ្នឹងស្ពៃគេ ស្ពៃទឺ ស្ពៃចកឹះហេតុអីបានថាស្ពៃចកឹះពេលវានៅទូចវាស្ពៃចកឹះពេលវាធំឡើងវាស្ពៃទឿ ឈូតទេស្ពៃចង្កឹះមួយទៀត ថ្ងៃទី1បានបញ្ចប់គឺយើងបានមកដល់ខេត្តព្រះវិហារនៅក្រុងព្រះវិហារតែម្ដងគឺយើងមកចែកជូនបងប្អូនផ្ទាល់តែម្ដងក្នុងនោះក៏មិនមែនមានតែបន្លែដែររួមជាមួយនឹងម្សៅស៊ុបប៊ីចេងធូបមូសក៏ដូចជាសលៃអនាម័យនិងអង្ករជាច្រើនគីឡូក៏ដូចជាខោទឹកនោមពុគីពុគីសម្រាប់ក្មេងៗដែលនៅតំបន់នោះផងដែរហើយឃើញថានៅក្នុងហ្នឹងគឺអ្វីដែលយើងមកមើលផ្ទាល់ហ្នឹងគឺថាបងប្អូនរបស់យើងហ្នឹងគឺថាច្រើនមែនតើដែលធ្វើជន់ភាសិតពីបញ្ហានៅតំបន់ក្រហមអញ្ចឹងណាគឺថាពួកគាត់អត់ទាន់បានទៅវិញទេអញ្ចឹងហើយបានជាក្រុមហ៊ុនខោតនំពុគីពុគីហ្នឹងបានផ្ដួចផ្ដើមកម្មវិធីនេះយកមកជូនពួកគាត់ផ្ទាល់តែម្ដងហើយនៅពេលដែលយើងបានមកលេងជាមួយពួកគាត់យើងញ៉ាំងកម្មវិធីឲ្យគាត់សប្បាយសប្បាយអញ្ចឹងមានអារម្មណ៍ថាយើងផ្ដល់ភាពកក់ក្ដៅឲ្យគាត់មួយយ៉ាងដែរអញ្ចឹងជាចុងក្រោយខ្ញុំសូមជូនពរឲ្យបងប្អូនជនភាសិតហ្នឹងឆាប់បានទៅផ្ទះវិញសុខសប្បាយទាំងអស់គ្នា។